សួស្តីបងប្អូនទាំងអស់គ្នាអរគុណដែលចំណាយពេលវេលាមករៀនភាសាកូរ៉េជាមួយនឹងខ្ញុំបងប្អូនមួយចំនួនគិតថាយើងរៀនធម្មតាធម្មតាគ្រាន់តែដើម្បីប្រឡងមកធ្វើការនៅប្រទេសគេយើងមិនបាច់ចាំរៀនវេយ្យាករណ៍ជ្រៅជ្រះក៏បានដែរបងប្អូនគិតបែបហ្នឹងដោយបងប្អូនរៀនគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាដែលឥតចេះរូបមន្តអញ្ចឹងបងប្អូននឹងចំណាយពេលច្រើនក្នុងការរៀនប៉ុន្តែបងប្អូននៅតែស្ដាប់មិនបាននិយាយមិនកើតប្រឡងមិនជាប់ពីព្រោះនៅពេលដែលបងប្អូនមិនចេះវេយ្យាករណ៍ទោះបីជាបងប្អូនចេះពាក្យច្រើនក៏ដោយនៅតែស្ដាប់គេមិនយល់ដែរហ្នឹងអញ្ចឹងដើម្បីចំណេញពេលវេលាក្នុងការរៀនគឺបងប្អូនត្រូវរៀនវេយ្យាករណ៍នៅពេលដែលបងប្អូនរៀនវេយ្យាករណ៍បងប្អូននឹងឆាប់ចេះនិយាយឆាប់ស្ដាប់បានហើយនឹងឆាប់ប្រឡងជាប់ឥឡូវយើងមករំលឹកវេយ្យាករណ៍ចាស់របស់យើងបន្តិចផាំម៉ាឆេធម្មជាតម្រងវិជ្ជករនេះប្រើនៅពេលដែលយើងនិយាយជាមួយអ្នកដែលចិត្តស្និទ្ធជាមួយយើងដូចជាមិត្តភ័ក្តិរបស់យើងមិត្តរួមថ្នាក់របស់យើងសមាជិកក្នុងគ្រួសាររបស់យើងទោះបីជាគាត់មានអាយុច្រើនជាងយើងឬក៏មានឋានៈខ្ពស់ជាងយើងក៏ដោយក៏យើងអាចប្រើតម្រងធម្មជាមួយពួកគាត់បានដែរឲ្យតែគាត់មានលក្ខណៈចិត្តស្និទ្ធជាមួយយើងហើយក៏មានលក្ខខណ្ឌខ្លះក៏យើងមិនអាចប្រើបានដែរអញ្ចឹងបើបងប្អូនមិនទាន់បានមើលបងប្អូនអាចទៅមើលនៅមេរៀនមុនបានថ្ងៃនេះយើងមករៀនតម្រងវេយ្យាករណ៍យើងមួយទៀតកូដិនញូកូដិនញូដែលតម្រងវេយ្យាករណ៍នេះប្រើនៅពេលដែលបងប្អូនចង់និយាយហេតុផលទៅកាន់អ្នកស្ដាប់ហើយវាក៏ប្រើតែចំពោះមិត្តភ័ក្តិជិតស្និទ្ធឬក៏សមាជិកគ្រួសារប៉ុណ្ណោះដើម្បីយល់កាន់តែច្បាស់យើងមកមើលឧទាហរណ៍ទាំងអស់គ្នាហាគាត់សួរថាឆាយ៉ាស៊ី오늘도이식당에가였고요차야씨오늘도이식당에가였고요ថាក៏សួរថាឆាយ៉ាថ្ងៃនឹងឯងចង់ទៅហាងនឹងទៀតមែនហើយណាក៏ឆ្លើយវិញថាណែយកីកាឆុងមកម៉ាស៊ីតក៏ដញូម៉ាឃីស៊ីដូខាឈីខាឡេអូណែយកីកាឆុងមកម៉ាស៊ីតក៏ដញូមកគឺទៅខាឈីខាឡេអូឆាយាក៏ឆ្លើយថាចាទីនេះគឺអាហារគឺឆ្ងាញ់ខ្លាំងណាស់មកឯងទៅជាមួយគ្នាដែរទេអញ្ចឹងបងប្អូនមកមើលអត្តន័យកូដិនញូនៅទីនេះគឺវាប្រើដើម្បីបញ្ជាក់ពីហេតុផលថានៅទីនោះវាមានអាហារឆ្ងាញ់ខ្លាំងណាស់អញ្ចឹងនៅពេលដែលបងប្អូនចង់បញ្ជាក់ពីហេតុផលទៅប្រាប់គេបែបនេះបងប្អូនអាចប្រើតម្រងវេយ្យាករណ៍ Golden Yo បានឥឡូវយើងមកមើលឧទាហរណ៍មួយទៀតហាក៏សួរថាអូននឺលវ៉េគឺរខែភីកូណែផុយអយោអូននឺលវ៉េគឺរខែភីកូណែផុយអយោហាក៏សួរថាថ្ងៃនេះហេតុអីមើលទៅដូចជាអស់កម្លាំងម៉េះណាក៏ឆ្លើយទៅវិញថាអូជេយ៉ងហ្វារលផូនឺរ៉ាហ្គោឆាំមើលមុតចាត់កូដិនញូអូជេយ៉ងហ្វារលផូនឺរ៉ាហ្គោឆាំមើលមុតចាត់កូដិនញូណាក៏ឆ្លើយវិញថាកាលពីយប់មិញដោយសារតែមើលរឿងទើបមិនបានគេងអញ្ចឹងបងប្អូនមើលកូដិនញូនៅទីនេះវាបង្ហាញពីហេតុផលថាមកពីមិនបានគេងទើបធ្វើឲ្យមុខគាត់មើលទៅនឿយហត់អញ្ចឹងដើម្បីយល់កាន់តែច្បាស់សូមបងប្អូនមកមើលនិយមន័យទាំងអស់គ្នាវេយ្យាករណ៍នេះត្រូវបានប្រើដើម្បីឆ្លើយតបនឹងសំណួរឬបន្ថែមទៅក្នុងសេចក្តីថ្លែងដែលអ្នកបាននិយាយរួចហើយដើម្បីផ្ដល់ហេតុផលឬការគិតពីក្រោយចម្លើយឬសេចក្តីថ្លែងនោះអ្នកស្ដាប់មិនបានដឹងអំពីហេតុផលឬការពិតដែលអ្នកនិយាយដឹងនោះទេចំណាំថាទម្រង់កូដិនញូត្រូវបានប្រើតែក្នុងការសន្ទនាមិនមែនជាលាយលាក់អសរនោះទេជាងនេះទៅទៀតវាត្រូវបានប្រើតែក្នុងចំណោមមិត្តភក្តិជិតស្និទ្ធឬអ្នកដែលស្គាល់គ្នាប៉ុណ្ណោះវាមិនត្រូវបានប្រើក្នុងស្ថានភាពផ្លូវការដូចជាពេលធ្វើបទបង្ហាញនោះទេអញ្ចឹងទម្រង់វេយ្យាករណ៍នេះប្រើនៅពេលដែលបងប្អូនចង់និយាយហេតុផលទៅកាន់អ្នកស្ដាប់ប៉ុន្តែអ្នកស្ដាប់អត់ដឹងមុនអំពីហេតុផលរបស់អ្នកនិយាយទេបើអ្នកស្ដាប់ដឹងហេតុផលដែរគេប្រើទម្រង់វេយ្យាករណ៍មួយទៀតឆានាយូដែលយើងនឹងជួបគ្នានៅមេរៀនបន្ទាប់
ឥឡូវយើងមកមើលពីរបៀបប្រើប្រាស់នៃទម្រង់វេយ្យាករណ៍នេះទាំងអស់គ្នាបងប្អូនអាចស្កុបវីដេអូអានវាឲ្យចប់ទន្ទិញវាឲ្យចាំមើលវាឲ្យយល់ហើយចាំមកបន្តធ្វើលំហាត់ទាំងអស់គ្នាខ្ញុំនឹងដាក់លំហាត់ឲ្យបងប្អូនធ្វើចំនួន 3 សូមបងប្អូនបំពេញចន្លោះហើយខមមិនចម្លើយនៅខាងក្រោមវីដេអូបងប្អូនអាចធ្វើអាទី1ហើយផ្ញើធ្វើអាទី2ហើយផ្ញើ រួចចាំធ្វើទី3ហើយផ្ញើព្រោះបើធ្វើម្ដងទាំង3ខ្លាចបងប្អូនពិបាកហើយបងប្អូនចាំត្រួតពិនិត្យចម្លើយនៅមេរៀនបន្ទាប់ខ្ញុំនឹងកែជូនបងប្អូនឥឡូវយើងមកដល់ចំណាំទី1នៅពេលដែលកូដិញូត្រូវបានប្រើដើម្បីបង្ហាញពីហេតុផលវាមិនអាចបង្ហាញនៅក្នុងឃ្លាទី1នៃការសន្ទនាថ្មីបានទេ វាត្រូវតែមកបន្ទាប់ពីសេចក្តីថ្លែងដំបូងដែលធ្វើឡើងដោយអ្នកនិយាយឬជាការឆ្លើយតបទៅនឹងសំណួរដែលសួរដោយអ្នកស្ដាប់ឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាខាក៏សួរថាឈូអាហានឿនខាស៊ូអ៊ីសយ៉ូឈូអាហានឿនខាស៊ូអ៊ីសយ៉ូខាក៏សួរថាតើមានអ្នកចម្រៀងណាដែលឯងចូលចិត្តដែរឬទេ យើងមិនអាចប្រើទម្រង់កូដិញូនៅក្នុងប្រយោគទី1នៅពេលដែលទើបចាប់ផ្ដើមសន្ទនាបានទេយើងមកមើលទាំងអស់គ្នាណាក៏ឆ្លើយថាអេណូរ៉េរឺឆាឡាកូដិញូខាស៊ូប៊ីរឺជូអាហេយ៉ូណេណូរ៉េរឺឆាឡាកូដិញូខាស៊ូប៊ីរឺជូអាហេយ៉ូយើងមិនអាចប្រើអញ្ចឹងបានទេប៉ុន្តែយើងអាចប្រើបានរបៀបផ្សេងមួយទៀត យើងមកមើលទាំងអស់គ្នាណូរ៉េរឺឆារេសខាស៊ូប៊ីរឺជូអាហេយ៉ូណូរ៉េរឺឆារេសខាស៊ូប៊ីរឺជូអាហេយ៉ូប្រែថាខ្ញុំចូលចិត្តអ្នកចម្រៀងភីដោយសារគាត់ច្រៀងពីរោះហើយខាគាត់សួរបន្តទៀតថាគឺខាស៊ូរឺវ៉េឆូអាហេយ៉ូគឺខាស៊ូរឺវ៉េឆូអាហេយ៉ូ ហាក៏សួរថាហេតុអីក៏ចូលចិត្តអ្នកចម្រៀងម្នាក់នឹងណាក៏ឆ្លើយវិញថាឆងម៉ាណូរ៉េរឺឆាឡាកូដិញូឆងម៉ាណូរ៉េរឺឆាឡាកូដិញូណាក៏ឆ្លើយថាដោយសារតែគាត់ច្រៀងពីរោះអញ្ចឹងទម្រង់កូដិញូយើងមិនអាចប្រើនៅក្នុងប្រយោគទី1នៅពេលចាប់ផ្ដើមសន្ទនាបានទេឥឡូវយើងមកដល់កំណត់ចំណាំទី2 វេជ្ជការនេះក៏អាចប្រើដើម្បីនិយាយផ្ដើមឬណែនាំនៅអ្វីដែលអ្នកនិយាយចង់ប្រាប់អ្នកស្ដាប់មានន័យថាប្រយោគទី1ជាការបង្ហាញដល់អ្នកស្ដាប់បន្ទាប់មកមានការបន្ថែមសេចក្តីបន្តទៀតជាមើលឧទាហរណ៍ទាំងអស់គ្នាខាក៏និយាយថា You know see check out on the chuyang siril manakiro had gotten you You know see do kachi kasileo You know see cheka unu chuyong sirul manakiro had gotten you You know see do kachi kasileo Tha con dây tha you know Ngay nít xem bàn riết chom từ chuộp nâng chuyong Ta anh tư chú mùi khnê đa tế Na con chlai vinh tha Cho đồ, chú yông xì ca phô gô xì phôn nền đề chào thân nè ô, khá chí khá yô. Cho đồ, chú yông xì ca phô gô xì phôn nền đề chào thân nè ô, khá chí khá yô. Nà con dây tha bà xa á, cầm bông tạch chăng chụp chú yông phong. Tân ọc ní anh chàng. Dương mơ cô đình dâu nè khăn ông ca xanh tình yên ní. Khi pra nè khăn ông bà dâu tì mùi hái chập đàm xanh tình yên tiệt. ប៉ុន្តែគេមានអ្វីដែលត្រូវបន្ថែមនៅប្រយោគទី2ខ្ញុំថាបងប្អូនយល់ទាំងអស់គ្នាឥឡូវយើងចប់មេរៀនរបស់យើងហើយអរគុណអ្នកទាំងអស់គ្នាដែលបានមើលមេរៀននេះតាមពីដើមរហូតដល់ចប់សូមបងប្អូនកុំភ្លេចធ្វើលំហាត់ហើយខមមិននៅក្រោមវីដេអូយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនបន្ទាប់បាយបាយ